បាទខ្ញុំគណៈសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គហើយក៏សូមជម្រាបសួរដល់បងប្អូនជនរួមជាតិបាទហើយម្យ៉ាងទៀតក៏សូមបាទស្វាគមន៍ណាមកកាន់ឆ្នាំថ្មីឆ្នាំ2020ណាហើយយើងសួរថាតើឆ្នាំ2020នេះគឺយើងមានអ្វីបាទណាក្នុងនាមខ្ញុំជាទូតសុឆន្ទៈណាភាពជាអ្នកដឹកនាំខ្ញុំមានសារណា3ចំណុចដែលសំខាន់សម្រាប់បាទដែលចែកជូនដល់បងប្អូនជនរួមជាតិហើយចង់បញ្ជាក់ថាឆ្នាំ2020នេះគឺជាឆ្នាំចុងក្រោយនៃសុខសវត្តទី2ណានៃឆ្នាំសហសវត្តរបស់យើងអញ្ចឹងអ្វីដែលយើងចង់ចាំថាយើងត្រៀមបាទឆ្លងទស្សវត្សទី2នៃសហសវត្តរបស់យើងដូច្នេះអ្វីដែលយើងត្រូវធ្វើគឺមាន3ចំណុចដែលខ្ញុំចង់ផ្ដល់ជូនគឺទី1សូមឲ្យយល់ថាពិភពលោកយើងបានផ្លាស់ប្ដូរយ៉ាងលឿនហើយបងប្អូនបើសិនជាយើងមិនបានផ្លាស់ប្ដូរឲ្យបានលឿនទេនោះពិភពលោកនឹងទៅចោលយើងអញ្ចឹងអ្វីដែលខ្ញុំចង់បានប្រាប់ថាគឺចង់ប្រាប់នោះគឺថាបងប្អូនត្រូវតែផ្លាស់ប្ដូរបាទខ្លួនឯងឲ្យបានលឿនឲ្យបានឆាប់រហ័សដើម្បីឲ្យផ្លាស់ប្ដូរខ្លួនយើងឲ្យបានឆាប់បានរហ័សនោះគឺយើងត្រូវគិតថាពីព្រោះកាលណាយើងចង់ទៅលឿនយើងត្រូវការពន្លឺបាទយើងត្រូវការពន្លឺយើងត្រូវការភាពច្បាស់តើអ្វីជាពន្លឺណាបាទអ្វីជាសេរីភាពពន្លឺនិងសេរីភាពគឺបានមកពីចំណេះដឹងនិងបញ្ញារបស់យើងដែលជាសំខាន់ដូច្នេះបងប្អូនត្រូវដាក់ចិត្តដាក់កាយខិតខំរៀនសូត្រសិក្សាអស្ចារ្យជ្រាវប្រឹងប្រែងមែនទែនណាដើម្បីឲ្យយើងអាចធ្វើដំណើរក្នុងល្បឿនដ៏លឿនមួយតាមទាន់ការផ្លាស់ប្ដូររបស់ពិភពលោកនេះចំណុចទី1ចំណុចទី2ខ្ញុំចង់បញ្ជាក់ថាយើងត្រូវមានជំនឿចិត្តនឹងមួយទៀតគឺកុំចង់រឿងអត់បានការណាបាទឈប់ចង់រឿងអត់បានការណាឬក៏យើងហៅថាម្យ៉ាងទៀតថាកុំចេះតែចង់ណាអញ្ចឹងយើងត្រូវមានជំនឿចិត្តថាពិភពលោកនេះគ្មានអ្វីដែលជាអត្តកម្បាំងទៀតទេអ្វីដែលជាសាសដតីអាចធ្វើបានកាពិតយើងអាចធ្វើបានហើយនៅក្នុងទស្សនៈរបស់យើងគឺមានន័យថាមនុស្សម្នាក់ម្នាក់អាចខ្លាយជាអ្នកដឹកនាំហើយមនុស្សម្នាក់ម្នាក់សិតតែអាចខ្លាយជាអ្នកមានចឹងយើងគួរតែរស់នៅក្នុងសង្គមមួយត្រូវមានជំនឿថាយើងអាចខ្លាយជាអ្នកដឹកនាំកុំរស់ចំណែននឹងអ្នកដឹកនាំកុំរស់ចំណែនជាមួយនឹងអ្នកធំណាហើយយើងមនុស្សម្នាក់ម្នាក់សិតតែអាចខ្លាយទៅជាអ្នកមានចឹងដូច្នេះយើងកុំរស់ចំណែនជាមួយនឹងអ្នកមានយើងត្រូវខិតខំប្រឹងប្រែងហើយការពិតពេលនេះគឺយើងមានពន្លឺយើងមានមេរៀនបាទយើងមានការចែករំលែកយើងមានសភៅល្អល្អបាទជាពិសេសដូចជាសភៅភាពជាអ្នកមានកម្ពូលដែលយើងអាចធ្វើការស្រាវជ្រាវបានហើយយើងអាចយកជាគំរូនៅក្នុងសភៅនោះណាដើម្បីឲ្យយើងអាចធ្វើជាអ្នកដឹកនាំក៏បានហើយយើងអាចធ្វើជាអ្នកមានក៏បានចំណុចដែលសំខាន់គឺថាខ្ញុំចង់ឲ្យបងប្អូនណាកុំចេះតែចង់ណាពីព្រោះឥឡូវនេះគឺការឃោសនាមួយចំនួនបាទឬក៏ការធ្វើសកម្មភាពមួយចំនួនគឺធ្វើឲ្យយើងចង់ខុសរឿងឧទាហរណ៍ថាគេដាក់រង្វាន់នៅក្នុងស្រាបៀរដើម្បីឲ្យយើងចង់ផឹកដើម្បីចង់ឈ្នះរង្វាន់ដូច្នេះគឺយើងត្រូវគិតថាតើយើងត្រូវផឹកប្រមាណដើម្បីបំផ្លាញលុយកាក់បំផ្លាញសុភមង្គលគ្រួសាររបស់យើងបំផ្លាញសុខភាពរបស់យើងដើម្បីបានទៅរង្វាន់ហ្នឹងឧទាហរណ៍មួយទៀតណាឥឡូវនេះក៏យើងឃើញដែរបាទក្រសួងអប់រំបានដាក់ចេញនៅការបន្តឹងមួយមិនអោយលក់គ្រឿងផ្អែមបាទឬក៏មិនអោយលក់ប្រៃពេកខ្ញុំគិតថានេះគឺសំខាន់ណាស់ហើយដូច្នេះយើងមើលការឃោសនាមួយទៀតគឺថាយើងឃើញថាឃោសនាភេសជ្ជៈបើកម្លាំងមកភ្លុកទឹកភ្លុកដីហើយការពិតខ្ញុំមិនមែនចង់មានទស្សនៈប្រឆាំងនឹងហ្នឹងទេប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់ថាការដែលយើងខំទៅផឹកភេសជ្ជៈទាំងអស់ហ្នឹងដើម្បីយករង្វាន់ណាតើយើងពិតជាអាចនឹងត្រូវរង្វាន់ដើម្បីយកមកព្យាបាលសុខភាពយើងដែរឬទេហើយចំណុចទី3ដែលខ្ញុំចង់ផ្ដាំជាសំខាន់ទៅដល់ជនរួមជាតិរបស់យើងគឺយើងត្រូវរស់នៅជាជនជាតិមួយដែលចេះជួយគ្នាចេះគាំទ្រគ្នាទៅវិញទៅមកជាតិសាសន៍ដែលរីចម្រើនទាំងអស់នៅក្នុងពិភពលោកនេះគឺជាជាតិសាសន៍មួយដែលការពិតគេមានស្មារតីជាតិនិយមគេចេះជួយគ្នាគេចេះសាមគ្គីគ្នាគេចេះមានមោទនភាពនឹងអ្វីដែលជាតិសាសន៍របស់គេបានបង្កើតដូច្នេះមិនមែនមានន័យថាខ្ញុំផលិតផលក្នុងស្រុកហើយយើងអំពាវនាវឲ្យមានការគ្រប់គ្រងផលិតផលក្នុងស្រុកទេក៏ប៉ុន្តែបើសិនជាយើងនៅតែមិនអាចគ្រប់គ្រងផលិតផលដែលយើងផលិតនៅក្នុងស្រុកបានយើងមិនអាចគ្រប់គ្រងស្នាដៃជនរួមជាតិយើងបង្កើតបានយើងនឹងរស់គ្មានមោទនភាពជាមួយនឹងស្នាដៃជាតិសាសន៍ខ្លួនឯងទេហើយយើងនឹងខ្លាយទៅជាជាតិសាសន៍មួយដែលមានមោទនភាពក្នុងការប្រើតែរបស់គេដោយមិនមានមោទនភាពក្នុងការប្រើរបស់ជាតិសាសន៍ខ្លួនឯងហើយយើងចេះតែចង់រីចម្រើនដូចគេ
យើងត្រូវគិតថាគេដើម្បីរីចម្រើនគេគ្រប់គ្រងគ្នាគេណាបាទគេគ្រប់គ្រងគ្នាណាគេសាមគ្គីគ្នាណាគេលើកស្ទួយគេឲ្យតម្លៃគ្នាដូច្នេះខ្ញុំចង់ឃើញខ្មែរយើងឈរទៅលើស្មារតីលើកស្ទួយនិងឲ្យតម្លៃគ្នាឲ្យបានល្អមែនទែនអញ្ចឹងជាសង្ខេបមកវិញខ្ញុំសូមបញ្ជាក់ថានៅក្នុងឆ្នាំ2020ខាងមុខនេះគឺយើងត្រូវធ្វើការផ្លាស់ប្ដូរតាមរយៈការខិតខំប្រឹងប្រែងរៀនសូត្រឲ្យបានលឿនយើងត្រូវមានជំនឿថាយើងអាចធ្វើអ្វីបានដោយជាតិសាសន៍ដតីគេធ្វើបានដែរហើយសូមកុំឲ្យអាដែងចេះតែទៅចង់រឿងប្រទេសប្រដាសដែលវាបំផ្លាញដល់អនាគតនិងសុភមង្គលរបស់យើងហើយនឹងចុងក្រោយគឺការឈរលើស្មារតីរួបរวมសាមគ្គីគ្នាណាដើម្បីឲ្យយើងក្លាយជាជាតិសាសន៍មួយដែលខ្លាំងក្លាដែលរឹងមាំហើយនឹងមានការរីកចម្រើនបានលឿនឆាប់រហ័សហើយនៅចុងបញ្ចប់នេះខ្ញុំបករណាខ្ញុំបាទសូមប្រគេនពរហើយនឹងសូមជូនពរដល់បងប្អូនជនរួមជាតិទាំងអស់ឲ្យជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនមានសុភមង្គលគ្រប់គ្រួសារគ្រប់ទិន្នវិរិយត្រីសូមអរប្រគុណសូមអរគុណដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកំពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ